បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានត្បូងមកកញ្ចប់មកទៀតហើយត្បូងមកកញ្ចប់នេះហោះតាំងពីប្រទេសបារាំងមកហើយត្បូងតាំងពីឆ្នាំ93មកណាបងប្អូនទាំងអស់គ្នាភ្ញៀវគាត់យកមកឲ្យខ្ញុំនឹងជួយពិនិត្យមើលហើយមួយទៀតគាត់ឃើញខ្ញុំកែច្នៃស្អាតអញ្ចឹងក៏គាត់ឲ្យខ្ញុំនឹងជួយធ្វើការកែសម្រួលជូនគាត់ហើយនៅក្នុងនេះត្បូងក៏ដាក់មកកញ្ចប់នឹងមកមានរហូតដល់ទៅ4ប្រភេទ កប់ធំនេះគាត់ស្មានតែត្បូងរតនគិរីដែរតែតាមពិតនេះគឺជាប្រភេទត្បូង Blue Sky Topaz ទេណាបងប្អូនអរគ្នាហើយនេះសេរីខាងនេះបានជាប្រភេទត្បូងរតនគិរីខៀវហើយមួយគ្រាប់4គ្រាប់នេះជាប្រភេទត្បូងកណ្ដៀងមកពីខាងបបៃលិនគាត់សល់តាំងពីឆ្នាំ8ជាងប៉ុន្តែអ្វីដែលគាត់កែច្នៃរួចឆ្នាំ9ជាងណាបងប្អូនអរគ្នា93ហើយនេះគឺជាប្រភេទត្បូងកែនហ្វានហើយមួយប្រភេទនេះគឺជាប្រភេទត្បូងបឹងកញ្ចាក់ ឬក៏យើងហៅថា green sapphire ហើយត្បូងនេះអត់សូវស្អាតទេនេះជាងមុនគាត់ឆ្នៃគាត់អត់សូវអឺបដោតទៅលើអឺការបែងកាឡាឲ្យស្មើគ្នាស្អាតទេតែប៉ុណ្នេះគឺប្រើប្រាស់បានតែគាត់ចង់បានឲ្យស្អាត perfect អញ្ចឹងក៏ខ្ញុំត្រូវយកមកធ្វើការកែសម្រួលជូនគាត់មួយសារទៀតចាំមើលនៅពេលដែលកែរួចស្អាតប៉ុណ្ណាខ្ញុំនឹងថតជូនបងបងទស្សនាមួយសារទៀតអរគុណ។